Chúng ta sẽ cách chung để mình càng chung với đại cụ hàng khác
ត្រូវបានគេស្គាល់ថាជាកិច្ចប្រជុំក្នុងក្របខ័ណ្ឌនៃយន្តការដែលដឹកនាំដោយអាស៊ានASEAN led mechanism អញ្ចឹង consensus consensus របស់ ASEAN ក្រុមទៅ ឥណ្ឌូនេស៊ី គឺបានធ្វើការអញ្ជើញ ទីណដៃពូទីន ចូលរួមក្នុងកិច្ចប្រជុំ G20 ໃນការអញ្ជើញនេះ ទីណដៃពូទីន ក៏បាន ប្រកាស ទទួលយកមួយដែរ ឯកលើលំនាំមួយនេះនឹងឯកទៅលើហេតុផលនៃការកិច្ចប្រជុំរបស់អាស៊ានជាមួយនឹងដៃគូគឺជាយន្តការដែលដឹកនាំដោយអាស៊ាននោះគឺអាចថាយកលំនាំតាមឥណ្ឌូនេស៊ី ឬក៏និយាយដោយការប្រុងប្រយ័ត្នជានិន្ទិកគឺយកតាមការសម្រេចរបស់សមរភាពក្នុងអាស៊ានយើងក៏ធ្វើការសំខាន់ដែរព្រោះការសម្រេចណាមួយពេលបន្តថាជាសិទ្ធិរបស់អាស៊ានក៏មានផលវិបាកប៉ះពាល់ ដោយសារតែគូខាងក្រៅដែរប៉ុន្តែពេលនេះរហូតដល់កិច្ចប្រជុំកំពូលនៅសំរយៈពេលវែងដែរយើងសង្ឃឹមថាស្ថានភាពអាចប្រែប្រួលទៅក្នុងទិសវិជ្ជមានដែលបន្ធូរបន្ថយនៅសម្ពាធទាំងឡាយសម្រាប់ការដឹកនាំរបស់កម្ពុជាក្នុងការងាររបស់អាស៊ាននេះ ខ្ញុំចង់ទេខ្ញុំចម្លើយគឺថានៅមិនទាន់បាច់បានដល់ទេពាក់ព័ន្ធទៅនឹងបញ្ហានេះប៉ុន្តែអាស៊ាននឹងជាអ្នកសម្រេចក្នុងការអញ្ជើញឬមិនអញ្ជើញគឺអាស៊ាន